OK គ្រប់សួស្តីបងបងថ្ងៃនេះខាងបងមានអំភ្លី KH Oyo អានេះអំភ្លីថ្មីបងដោយសារតែបងចូលមកហែកទៅវាដូចតែជារបស់មួយទឹកអញ្ចឹងយើងហែកទុកលោឲ្យភ្ញៀវអញ្ចឹងអានេះវាស្តៀង CA9 ដែរបងប្អូនគឺកណ្ដាលវាសេរីថ្មីវា KH Oyo CA9 Pro វាលើស CA9 អញ្ចឹងតម្លៃវាអត់សូវខុសគ្នាជាមួយនឹង CA9 ហ្មងទេបងបងបងត្រូវការបៃសង់2គូមួយអែមឬមួយក៏យកទៅលក្ខណៈគ្រួសារសាប់សង់ក៏បានដែរបងបងនេះវាយលក្ខណៈគ្រួសារវាយសាប់ទៅសង់4ទឹកសាប់ក4ទឹកក100មួយគូសង់4ទឹកក75មួយគូមួយអែមបងបងត្រូវការអាចតាក់ទងមកតាមលេខទូរស័ព្ទបានបងបងហ្នឹងហើយប្រេកូលើនេះក៏លក់ដែរប្រេកូលើនេះក៏ខ្ញុំលក់ដែរបងបងត្រូវការអាចតាក់ទងមកបានហើយតម្លៃធូរជាងទីផ្សារបងបងហ្នឹងហើយដោយសារតែវានេះវាបន្លាក់ដីតិចជូតចេញបន្តិចថ្មីតម្លៃខុសគ្នាមួយថ្មីច្រើនដែរបងបងយើងយកអានេះក៏បានយកអាថ្មីក៏បានថ្មីក៏មានដែរបងបងលក់អានេះចេញបាត់យកអាថ្មីមកតាំងដែរហ្នឹងហើយបងបង OK បងបងត្រូវការអាចតាក់ទងមកបានតាមលេខទូរស័ព្ទបាទ។